ក្រុមហ៊ុន Lamborghini ប្រកាសថ្ងៃអវសានឡានសាំងរបស់ខ្លួនតែងាកទៅផលិតរថយន្តពាក់កណ្ដាលអគ្គិសនីវិញ វិជ្ជាពេលមួយដែលក្រុមហ៊ុនចាស់វសាឡេមបូគីនីរបស់ប្រទេសអ៊ីតាលីប្រកាសថ្ងៃអវសានរបស់ឡានប្រើប្រាស់ចំហុយក្នុងរបស់ខ្លួនតែងាកទៅផលិតរថយន្តដែលប្រើប្រាស់ Plug-in Hybrid ប្រតិការតាំងបង្ហាញមុខរបរថ្មីថ្មីធំជាងគេនៅកម្ពុជាជួបជាមួយសហគ្រិនឆ្នើមមកពី២៥ខេត្តក្រុងទស្សនាពីគំនិតអាជីវកម្មនិងគំនិតច្នៃប្រឌិតថ្មីនៅក្នុងការបង្កើតផលិតផលនិងសេវាកម្មជួបជាមួយសហគ្រិនថ្មីថ្មីរៀនសូត្រពីគំរូអាជីវកម្មដ៏ទាក់ទាញបំផុតប្រចាំឆ្នាំ២០២២នៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះក៏មានបញ្ចូលនូវសិក្ខាសាលាស្តីអំពីយុទ្ធសាស្ត្រនៃការគៀងគរទុនដើម្បីពង្រីកអាជីវក